សូមស្វាគមន៍មកប្រកាន Channel របស់ខ្ញុំសាជាថ្មីម្ដងទៀតណាឥឡូវនេះខ្ញុំបានមកដល់ព្រំដែនកម្ពុជាថៃខាងក្រោយខ្ញុំនេះគឺជាភ្នំដងរែកដែលស្ថិតនៅភូមិច័ន្ទក្រហមដែលហៅថាច្រកជុកគគីនៅលើភ្នំដងរែកនេះមានប្រជាជនខ្មែរយើងជាច្រើននេះជាលើកទី1ហើយដែលខ្ញុំបានមកដល់ទីនេះហើយទីនេះដែរស្ថិតនៅក្នុងខេត្តឧដុង្គមានជ័យក៏ដូចជាមានកាស៊ីណូអាគារខ្ញុំក៏មិនដឹងច្បាស់ដែរយើងនឹងនាំអ្នកទាំងអស់គ្នាទៅមើលជាក់ស្ដែងទាំងអស់គ្នាតោះជាដំណើរបានឡើងមកដល់លើភ្នំហើយបន្តិចទៀតយើងនឹងទៅមើលរីសតហើយនឹងចូលទៅសំថៃទាំងអស់គ្នាចូលទាំងអស់គ្នាកាមអ្នកមួយអូខេបង3ហើយអស់តែអ្នក10បាត3អ្នក30ដៅពេកថកូកាសាកូកាអូនអូខេទីកូកាបានមកដល់ដីថៃហើយ
ឥឡូវនេះគេសាបានអស់ហើយបើយើងមកក្រោយគេយើងមកបាននេះប្រហែលជាម៉ោង2ជាង3ហើយគឺគេសាអស់ហើយគឺគួរសោកស្ដាយពីសោកស្ដាយខ្លាំងមែនតើព្រោះអីថ្ងៃមិញកាមេរ៉ាខ្ញុំអស់ថ្មអត់បានថតយករូបភាពល្អល្អតែបងប្អូនមិនមានការខឹងអាអន់ចិត្តអីអ្នកដែលអត់ទាន់ Subscribe សូមជួយ Subscribe វីដេអូរបស់ខ្ញុំបាទថ្ងៃនេះមានតែប៉ុណ្្នឹងឯងបាយបាយ